ពារទ្វេទៀតបានល្អ ធម្មជាតិឲ្យសមរីករាយខ្ញុំនាយកនៃវិស័យទេសចរជាឧស្សាហកម្មចម្រុះអេកូទេសចរវប្បធម៌ជាតិភ្នំព្រៃព្រឹកមរឹកទឹកជ្រោះកោះខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀត ធម្មជាតិផ្ដាំអ្នកបញ្ជាក់ច្បាំងថាអ្នករាំងសាខ្ញុំទុំរវៀតខ្ញុំជួយអ្នកវិញពេញទ្វេដងទៀតធម្មជាតិនឹងអ្នកអភិរក្សស្មោះត្រង់បើអ្នកមិនថែបែបប្រឡ័យនឹងខ្សែប្រយោជន៍អាសាបង បណ្ដាំធម្មជាតិនៃទៀតផផង់ចាត់ជាបេះដូងបេះដូងវិស័យទេសចរ ធម្មជាតិឲ្យកំឡាយព្រួយខ្ញុំនឹងលើកស្ទួយជួយអ្នកបានរួមអង្គភិរក្សបរិស្ថានអង្គភិវត្តបានស្រង់បវរកសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អ រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។